ការងារជា engineer នៅពេលដែលបងអូនចូលទៅប្រឡូកទៅក្នុង professional ហ្នឹងបងគិតថាធ្វើការតែប៉ុណ្្នឹងមាន position ប៉ុណ្្នឹងមានចំណូលប៉ុណ្្នឹងគ្រប់គ្រាន់ការអភិវឌ្ឍសមត្ថភាពខ្លួនឯងការរៀនសូត្រគឺអត់ឈប់ឈរអញ្ចឹងការរៀនសូត្រហ្នឹងឯងធ្វើឲ្យយើងវិវត្តខ្លួនទៅមុខយើងសប្បាយជាមួយនឹងការងារហ្នឹងកើតបើបងអូនគិតថាតើបានការងារមកឈប់អាហ្នឹងគឺចប់ហើយអញ្ចឹង perspective ជារួមកុំរៀនដើម្បី looking for job កុំរៀនដើម្បីគិតថា professional ហ្នឹងអាចរកចំណូលបានច្រើនកុំរៀនដោយសារមានការគ្រប់គ្រងច្រើនដោយសារតម្រូវការទីផ្សារគឺយើងគិតចឹងខុសហើយរៀនដោយសារយើងចូលចិត្តការងារហ្នឹងយើង immerse ខ្លួនឯងយើង passionate ជាមួយនឹងការងារហ្នឹងយើងធ្វើការងារហ្នឹងឲ្យបានកាន់តែល្អប្រសើរឡើងអភិវឌ្ឍខ្លួនឯងកុំប្រៀបធៀបខ្លួនឯងជាមួយនឹង professional ផ្សេងជាមួយនឹងមិត្តភ័ក្តិយើងជាយើងធ្វើយ៉ាងម៉េចជួយខ្លួនឯងហើយយើងអាចជួយគេបានច្រើនមើលតែកណាយើងគិតថាគ្រាន់តែរៀនមុខជំនាញទាំងអស់ហ្នឹងដើម្បីតែ looking for job បង្កើតគ្រួសារអីហ្នឹងវាចាស់កម្រិលវាពោះសម័យអស់ហើយ engineer អត់ត្រូវយកអានោះមកគិតទេ VP.Start, innovation through technology.